បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបានមកជួបក្មេងប្រុសម្នាក់បាទដែលមានសមត្ថភាពមែនទែនហើយគាត់រស់នៅបាទភូមិបាឡាំងឃុំខ្នាតរមាសស្រុកបវលខេត្តបាត់ដំបងគាត់បានផលិតបាទត្រាក់ទ័របាទគូបាតាស៊េរី M60 ពិតជាមានសមត្ថភាពមែនទែនគាត់អាចបាទផលិតត្រាក់ទ័រស៊េរីធុនតូចនេះគឺអាចបានថាគឺសឹងតែ 50% នៃប្រភេទត្រាក់ទ័រគូបាតាយើងគឺដូចមែនទែនបាទមានទាំងកង់មានទាំងតួខ្លួនមានដបូលស៊ីម៉ាំងអីផ្សេងហើយសម្រាប់សំខាន់ទៀតគឺអាចប្រឆេះបានទៅមុខទៅក្រោយបានអញ្ចឹងគាត់គឺជាក្មេងម្នាក់ដែលមានសមត្ថភាពបាទអស្ចារ្យមែនទែនហើយទៅទៀតខ្ញុំនឹងដាក់វីដេអូបាទទស្សនាការបើកបាទទៅមុខទៅក្រោយបាទហើយអង្គប់ក៏អាចលើកបានដែរបាទគឺអាចប្រើការបានដោយត្រាក់ទ័ររបស់ប្រភេទគូបាតាយើងហ្នឹងបាទដូចគ្នាអញ្ចឹងបាទហើយយើងអាចបាទទៅមុខទៅក្រោយបានហើយមានផ្លាស់ប្ដូរលេខទៀតបាទគឺគាត់កែច្នៃបាទខ្លួនឯងគាត់រៀនខ្លួនឯងតាមប្រភេទដូចជាគាត់អាចមើលតាម YouTube អីបាទហើយបាទគាត់អាចសេរីបាទឈូសបានបាទលើកប៉ែលបានទម្លាក់ប៉ែលបានបាទគាត់ពិតជាមានសមត្ថភាពមែនទែនអូនការធ្វើអត្រានេះហើយណៃបានរៀនអត់ធ្វើខ្លួនឯងហើយគិតខ្លួនឯងធ្វើខ្លួនឯងទាំងអស់អត់មានរៀនពីគ្រូណាទេមើលតាមទូរស័ព្ទគិតប៉ុន្មានថ្ងៃធ្វើប៉ុន្មានថ្ងៃនេះធ្វើហងរៀនហងចូល5ខែបាទគឺមួយទឹកធ្វើបាន2ម៉ោងហើយបើទៀតហោគេកំងធ្វើឲ្យដាក់តាមផ្ទះអីធ្វើលក់អត់កំងលក់អត់លក់មួយម៉ានមួយតម្លៃម៉ានហើយត្រង់250ណាណែបងណាដែលចង់កំងបាទត្រាក់ទ័របាទស៊េរីអីក៏បានដែរបាទគ្រាន់តែប្រាប់ស៊េរីមកអូនធ្វើឲ្យហីបាទមានបាទបជាបានណាបាទទៅមុខទៅក្រោយណាតេឡេនេះតេឡេនេះអប៉ុនតេឡេនេះកំងពីណាវិញមកពីតាមនេះកំងពីពេញបាទនេះបាទអាចបជាបានណាទៅមុខទៅក្រោយបាទកំងពីភ្នំពេញមកតេឡេនេះបាទយកមកភ្ជាប់អញ្ចឹងអាចអ្នកដំណងបានទៅទៀតខ្ញុំដាក់លេខទូរស័ព្ទបាទហើយអូននៅលើហ្នឹងបាទបន្ទាប់ពីយើងបានសួរបាទក្មេងប្រុសម្នាក់នេះហើយគឺបើជាខ្ញុំវិញខ្ញុំធ្វើមិនបានទេបាទខ្ញុំគាត់តែគិតគឺខ្ញុំគិតថាស្មុគស្មាញដែរគឺខ្ញុំធ្វើមិនកើតដោយបងប្រុសទេអញ្ចឹងបងប្រុសនេះគឺគាត់មានសមត្ថភាពខ្លាំងមែនទែនហើយក្មេងៗដទៃទៀតដែលគាត់ទំនេរពីការងារអាចបាទរៀនធ្វើតាមបងប្រុសម្នាក់នេះទៅគឺមិនខុសទេគឺគាត់អាចបង្កើតគំនិតថ្មីក៏ដូចជាបាទប្រព័ន្ធបាទទំនើបរបស់ប្រភេទដូចជាត្រាក់ទ័រគូបាតាយើងហ្នឹងហើយទីទៀតខ្ញុំនឹងបង្ហាញពីម៉ាស៊ីនច្រូតបាទធ្វើវីដេអូបង្ហាញពីម៉ាស៊ីនច្រូតបាទប្រភេទអផាតាណាប្រភេទម៉ាស៊ីនច្រូតអាយៈគាត់ផលិតបានមួយទៀតបាទតែខ្ញុំធ្វើវីដេអូនេះវាអាចនឹងវែងពេកអញ្ចឹងយើងអាចនឹងធ្វើវីដេអូបន្តមួយទៀតបាទអញ្ចឹងបងប្អូនចាំទស្សនាវីដេអូបន្តទាំងអស់គ្នាទៀតបាទអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះផងដែរ